សម្រាប់ព័ត៌មានជាបន្តតកតូនតនឹងការប្រកាសលទ្ធផលប្រឡងបាក់ឌុបជាផ្លូវការកំណែទម្រង់របស់ក្រសួងអប់រំបានធ្វើឃើញលទ្ធផលផ្លែផ្កាជាបណ្ដាបណ្ដាហើយដោយក្នុងនោះសិស្សនិទេស A មានចំនួនដល់ទៅ424នាក់បេក្ខជនប្រឡងជាប់សញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិចំណេះដឹងទូទៅនិងបំពេញវិជ្ជាសម័យប្រឡង21សីហា2017មានចំនួន 63,566 នាក់ត្រូវជា 63.84% នៃបេក្ខជនវត្តមានសរុបចំនួន 99,728 នាក់ថ្នាក់វិទ្យាសាស្ត្រមានបេក្ខជនប្រឡងជាប់ចំនួន 34,234 នាក់ត្រូវជា 53.40% និងថ្នាក់វិទ្យាសាស្ត្រសង្គមមានបេក្ខជនប្រឡងជាប់ចំនួន 29,434 នាក់ត្រូវជា 82.62% នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងអប់រំក្នុងនោះបេក្ខជនទទួលបាននិទេស A មានចំនួន424នាក់និទេស B មានចំនួន2464នាក់និទេស C មានចំនួន5000នាក់និទេស D មានចំនួន9123នាក់និងនិទេស E មានចំនួន46657នាក់ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី21-22ខែសីហាមានមណ្ឌលប្រឡងនៅក្រុងរាជធានីខេត្តមានសរុបចំនួន178មណ្ឌលបន្ទប់ប្រឡងមានចំនួន4093បន្ទប់និងបេក្ខជនចោះឈ្មោះក្នុងបញ្ជីសរុបចំនួន101,413នាក់ខ្ញុំឈ្មោះបរិស្ថាវិញមកពីសាលាវិទ្យាល័យជាតិសិង្ហធម៌មកលទ្ធផលប្រឡងយ៉ាងណាដែរលទ្ធផលប្រឡងឆ្នាំបាក់ទុកខ្ញុំទទួលបាននិទេស A នៅឆ្នាំសិក្សា2017យកឡើងតើកដាទៀតបានប្រាត់ដេញឲ្យចូលដេកដេញចូលដេកបានមានក៏អត់ទឿនទេកូនខ្ញុំអត់ទឿនទេមានខ្លួនឯងខំខ្លួនឯងខ្ញុំទទួលបាននិទេស A អារម្មណ៍យ៉ាងណាដែរអារម្មណ៍រំភើបចង់ហោះសប្បាយខ្លាំងបាទហើយយល់ឃើញយ៉ាងណាដែរចំពោះកំណែគម្រោងរបស់ក្រសួងអប់រំក្នុងការប្រឡងបាក់ឌុបនេះអឺខ្ញុំមានអារម្មណ៍សប្បាយរីករាយខ្លាំងហើយពិតជាកសិករដល់កំណែគម្រោងហ្នឹងពិតជាមានប្រសិទ្ធភាពអ្នកចាស់គឺជួយអភ័យអ្នកចាស់គឺបាននិទេស A ដោយពួកខ្ញុំអញ្ចឹងគឺអឺថាយើងមានសមត្ថភាពប៉ុណ្ណាគឺយើងទទួលបានប៉ុណ្ណឹងបានជាប់និទេស C បងអារម្មណ៍យ៉ាងណាដែរអារម្មណ៍ពេលហ្នឹងមិនបាននិយាយបងហើយផងអីផងអារម្មណ៍សុបាយខ្លាំងមកខំរៀនអស់ឡើង13ឆ្នាំហើយយើងកាន់និយាយថាយើងដើរកោដើរទុកនៅថ្ងៃអនាគតហើយហើយប៉ុន្តែយើងត្រូវរៀបចំទិសដៅនោះដូចជាការប្រឡងយើងត្រូវផងអីមិនខ្លះរៀបចំមិនខ្លះកោការមិនខ្លះដើម្បីទៅធ្វើបាននិទេសល្អគាត់មានអារម្មណ៍ថាគាត់ប្រឹងប្រែងមែនទែនគ្រប់មុខវិជ្ជាទាំងអស់រាល់តែសូម្បីតែពេលបាយគឺគាត់អត់សង់មានពេលបាយហូបផងគាត់ថាគាត់ប្រឹងប្រែងរៀនរហូតដល់ផ្លេចសម្រាប់លេចបាយទឹកទាំងអស់សម្រាប់ខ្ញុំយុទ្ធធរព្រោះអីការប្រឡងវាសុក្រិតការប្រឡងនៅក្នុងបន្ទុកទាំងនៅក្រៅអីវាតឹងដូចគ្នាអញ្ចឹងទៅខ្ញុំគិតថាតឹងឲ្យតឹងរហូតមកទៅឆ្នាំក្រោយទៀតអញ្ចឹងបងចាហើយនៅក្រៅឆ្នាំហ្នឹងគឺអាចមើលគ្នាបានហើយពួក ICU ហ្នឹងគឺនៅសំខាន់ខាងតែអំពើពុករលួយដូចអត់ផងបងអត់មាន 100% ហ្មងចាខ្ញុំគិតថាវាដូចជាយុទ្ធធរហ្នឹងព្រោះថាយើងមិនអាចមើលគ្នាបានទេហើយវាជាប្រឡងជាការប្រឡងដោយសុក្រិតហើយអ្វីដែលយើងខំផងបែបពេញមួយឆ្នាំហ្នឹងគឺវាសំតម្លៃហើយយើងទទួលបានលទ្ធផលដែលយើងពេញចិត្តមួយទីមួយអស់សម្រាប់បបិសោខ្ញុំផ្ទាល់ហ្មងគឺយើងអត់ត្រូវខំប្រឹងរៀនពេលអាចចុងឆ្នាំហ្នឹងឯងយើងត្រូវចាប់ដើមចាប់គ្រឹះវាពីដើមឆ្នាំទៅចាព្រោះបើយើងចាប់គ្រឹះវាបានហើយអាចក្រោយក៏ស្រួលដែរកុំឲ្យខានទៅថាលំហាត់ធួតូចមកគេដល់ខំប្រឹងធ្វើដែរនិយាយទៅអាហ្នឹងតាក់តង basic ហ្នឹងយើងធ្វើអីក៏តាក់តង basic ដែរយើងធ្វើអាលំហាត់ទូចទូនធ្វើដដែលទៅវាចាំដៃឯងដ
បាទខ្ញុំគាំទ្រឲ្យមានការឲ្យមានកំណែជំរងនេះតទៅទៀតព្រោះថាវាជួយបណ្ដោះធនធានមនុស្សយើងឲ្យមានភាពរីកចម្រើនតទៅមុខទៀតហើយវាអាចជួយអភិវឌ្ឍប្រទេសយើងបានទៀតនៅពេលដែលយើងមានសបោទៅដោយធនធានមនុស្សអ្នកចេះដឹងច្រើនព្រោះថាបើយើងចេះយើងមានសមត្ថភាពពិតយើងអាចប្រកួតប្រជែងលើទីផ្សារអន្តរជាតិយើងអាចចេះនិយាយថាសមត្ថភាពយើងគឺស្មើនឹងអន្តរជាតិដែរឬមួយក៏យើងអាចដោះដូរនិយាយថាដោះដូរកម្មវិធីសិក្សាជាមួយបរទេសអីនោះគឺសមត្ថភាពយើងស្មើគេដែរយើងអត់ចាញ់គេទេពិសេសមួយទៀតគឺប្រទេសមានសន្តិភាពហ្នឹងហើយប្រទេសមានសន្តិភាពខ្ញុំរៀនទៅសบายចិត្តរៀនអត់មានភ័យខ្លាចឬមានសង្គ្រាមអីទេចាចុះអូនខាងនេះវិញយល់ឃើញយ៉ាងណាដែរសម្រាប់ខ្ញុំដូចគ្នាបងព្រោះឯងសម្រាប់ប្រទេសសន្តិភាពមួយគឺសំខាន់ណាស់ឲ្យតែយើងបើបើសិនជាប្រទេសមានសន្តិភាពអីគឺគ្រួសារមានសុភមង្គលហើយប្រទេសជាតិក៏អាចរីកចម្រើនបានដែរបងបងនិយាយឲ្យនេះមែនតើគឺទី1គឺសម្បីខ្លួនឯងទី2គឺអាណាព្យាបាលទី3បានមកគ្រូបូករួមនឹងសហគមន៍ជាមួយនឹងសាលាទាំងអស់គ្នានឹងគឺគេរួមគ្នាទាំងអស់គ្នាហើយសិស្សហ្នឹងគឺជាសិស្សដែលយកចិត្តទុកដាក់ស្ដាប់គ្រូបាអាចារ្យណែនាំទាំងអស់បើសិនណាជាសិស្សនោះមិនស្ដាប់ការណែនាំរបស់គ្រូបង្រៀនទេក៏សិស្សហ្នឹងអត់ទទួលបានជោគជ័យដែរអញ្ចឹងលទ្ធផលអ្នកដែលប្រឹងគឺជាប់ដោយដែលក្រសួងអប់រំបានប្រឡងចេញវិញ្ញាសាទៅលើវិញ្ញាសាអសរសាខ្មែរដែលនិយាយអំពីការសិក្សាពេញមួយជីវិតសម្រាប់សតវត្សទី21នឹងគឺល្អមែនទែនអញ្ចឹងនៅពេលដែលក្មេងសិស្សនោះឯងទទួលបាននីតិអាគេនឹងមានកិត្តិយសសម្រាប់ខ្លួនគេនឹងមានកិត្តិយសសម្រាប់សង្គមជាតិគេនឹងមានកិត្តិយសសម្រាប់សាលាសម្រាប់សង្គមគ្រួសាររបស់គេវាជាមោទនភាពមួយដែលនរណាក៏ចង់បានដែរប៉ុន្តែមិនងាយនឹងធ្វើបានទេបាទបើយើងបើសិនណាជាយើងមិនតស៊ូទេពួកអាការសិក្សានេះមិនមែនដែលយើងទៅរៀនមកផ្លែតបានទេពីព្រោះវាជាគម្រោងមួយដែលត្រូវបានរៀបចំយូរឆ្នាំបានយើងទទួលបានជោគជ័យគឺជោគជ័យសម្រាប់មួយជីវិតបាទជោគជ័យសម្រាប់មួយជីវិត